គាំទ្រនៅសម្រាប់នឹងសមត្ថភាពផ្នែកសិល្បៈនៅតាមកម្មវិធីសប្បុរសធម៌និងសង្គ្រាមមួយចំនួនពេលនេះអ្នកអង្គម្ចាស់ក្សត្រីតូចនរោត្តមចេនណាត្រង់ក៏បានធ្វើការបញ្ចេញនៅវីដេអូច្រៀងរបស់ត្រង់មួយបទដែលធ្វើឲ្យបណ្ដាអ្នកស្ដាប់ជាមួយនឹងសម្លេងដ៏ពីរោះយ៉ាងស្រទន់របស់ត្រង់ក្នុងចម្រៀងបែបនេះចម្រៀងមួយបទនោះមានចំណងជើងថាដួងច័ន្ទដែលជាការនិពន្ធសាច់ភ្លេងដោយតារាចម្រៀងនិងអ្នកនិពន្ធល្បីលោកណាំប៊ុនរតនិងនិពន្ធទំនុកច្រៀងដោយលោកខេលីតាមរយៈការបង្ហាញសមត្ថភាពការច្រៀងនៅក្នុងបទចម្រៀងនេះតារាវ័យក្មេងអ្នកអង្គម្ចាស់ក្សត្រីតូចនរោត្តមចេនណាត្រូវបានបណ្ដាអ្នកគ្រប់គ្រងរបស់ត្រង់ពេញចិត្តនិងសរសើរគ្រប់គ្នាជាមួយនឹងសមត្ថភាពដ៏ល្អមិនចាញ់មនុស្សធំនោះទេ